អ្នកដែលមានផ្ទៃពោះ5ខែហ្នឹងគឺគាត់នោះរួមដំណើរជាមួយនឹងប្តីជិះម៉ូតូឌុបគ្នាត្រឡប់ទៅផ្ទះបែរជាជួបគ្រោះចង្រៃផ្អើលឡើងកាលពីម៉ោង11យប់នៅក្បែរស្តុបផ្សារដើមគរតាមបណ្ដោយផ្លូវព្រះមនីរ៉េតបឹងសាឡាំងទួលគោកនោះបើតាមគាត់រៀបរាប់មកតែគាត់សុំមិនប្រាប់ឈ្មោះទេថាគាត់នឹងប្តីនោះហើយគាត់មានផ្ទៃពោះ5ខែផងជីជាមួយនឹងប្តីនឹងប្តីជាជនជាតិចិនណែតែត្រូវជាប្តីគាត់ជីម៉ូតូមួយគ្រឿងអាត្រឹម2010ជីបានដប់គ្នាទៅហើយគាត់មានផ្ទៃពោះផងគឺគាត់ចេញពីពេទ្យទេរួចក៏ជីត្រឡប់ទៅផ្ទះផ្ទះនោះនៅឯត្រពាំងថ្លឹងឯនោះដោយធ្វើដំណើរតាមផ្លូវទៅនឹងតាមបណ្ដោយផ្លូវព្រះមនីរ៉េតទិសដៅពីស្តុបផ្សារដើមគូឆ្ពោះទៅស្ទឹងមានជ័យលុះពេលទៅដល់កន្លែងមួយនោះក្បែរស្តុបនោះឯងស្រាប់តែមានមនុស្សមួយក្រុមតែគ្នាវាតែ2នាក់ទេជិះម៉ូតូ2គ្រឿងមកមិនដឹងម៉ាកស្អីខ្លះទេមើលមិនស្គាល់មិនចាំជិះមកតាមពីក្រោយគាត់ហើយក៏បានឆក់កបោបស្ពាយរបស់គាត់ដែលគាត់ស្ពាយចំហៀងនឹងឆក់ទៅនឹងតែមិនបានសម្រេចទេគាត់បានបណ្ដាលឲ្យម៉ូតូរបស់គាត់ដួលព្រុះទៅហ្មងរបួសទាំងពីរអ្នកប្តីប្រពន្ធតែរបួសស្រាលតែមិនដឹងកូនក្នុងផ្ទៃយ៉ាងណាទៅវិញ5ខែទៅផងនោះហើយចំណាក្រុមចៅនោះក៏វាបានបន្ថែមលបឿននាំគ្នាជិះកិច្ចបាត់ស្រមោលទៅឥឡូវនេះគាត់ថាទៅនឹងចេញពីពេទ្យឥឡូវនេះឡានពេទ្យមកដឹកទៅពេទ្យវិញទៀតហើយទៅ clinic ឯកជននេះណោះហើយក៏បានសមត្ថកិច្ចទៅអន្តរាគមទៅប៉ុន្តែគាត់នោះដូចជាមានអាការៈចុកឆ្អល់នៅក្នុងពោះនោះក៏មិនបានឡើងជិះឡានពេទ្យឯកជននឹងទេអត់ព្រមឡើងជិះទៅឲ្យគេពិនិត្យអីតទៅទៀតទេមិនដឹងឲ្យយ៉ាងម៉េចគាត់ឲ្យប្តីគាត់នឹងដប់បន្តចេញដំណើរពីនឹងទៅទៅរោទៅណានឹងទៅផ្ទះឬក៏ទៅណាវិញក៏ទៅឈឺស្ងល់បានឡើងឡានពេទ្យដាក់ពាក្យប្រឹងក៏បានទៅដាក់នេះមួយករណីទៅដែលជាការប្រកាសជូនដល់បងប្អូនប្រុងប្រយ័ត្នការជិះធ្វើដំណើរពេលយប់ឯហ្នឹងហើយមួយទៀតអានោះគ្នាប្រហែលជា5 6នាក់ជិះម៉ូតូ2គ្រឿងជិះនេះវាតាមប្រញ្ញាយកតែហ្មងសម្បើមណាហ្នឹងការកាត់ហេតុកាលពីម៉ោង12កន្លះរំលងអាត្រាទៅហើយដែលចូលដល់ថ្ងៃដាច់ខែទៅហើយហ្នឹងវាបង្កហេតុឡើងនៅលើផ្លូវជាតិលេខ3ជិតវត្តព្រៃស្ពឺក្នុងសង្កាត់ចោមចៅទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយដំបូងគេឃើញមានអ្នកជិះម៉ូតូមួយគ្រឿងអាត្រឹមសេរី2020តែគេបិទតាមឡើង2021យ៉ាមានអាខ្ជិលដោដោតតែមណាហើយគេមានស្លាកលេខគេដែរតាកែវ1W1673បើកតាមផ្លូវជាតិលេខ3ពីតាកែវវាបំរុងថាទៅរោបងប្អូនទៅរោបងនៅជិតរង្វង់មូលចោមចៅឯណោះតែពេលជិះទៅនឹងមិនទាន់នឹងទៅដល់រង្វង់មូលផងទៅតែដល់កន្លែងមួយនោះក៏មានមនុស្ស5 6នាក់ជិះម៉ូតូ2គ្រឿងមកគៀកនឹងគាត់ហើយក៏បានធាក់ម៉ូតូគាត់មកជើងផឹងបណ្ដាគាត់ដួលប្រាវ020ផងណាគាត់ដួលប៉ុណ្ណឹងហើយអាពូននោះនាំគ្នាដេញតាមវាយគាត់ទៀតហើយពេលនោះគាត់ក៏ភ័យពេកអាណានៅឲ្យគេវាយ4 5នាក់មកផងស៊ូវិច្ចកើតក៏រត់គេចខ្លួនទៅនឹងស្រែកហៅឲ្យគេជួយតែជួយឯណាម៉ោងឡើង2ដំដប់ជាងទៅហើយហ្នឹងយប់ផងស្ងាត់ហើយផ្លូវជាលេខ3ហ្នឹងមានអ្នកណាមកជួយកាត់អញ្ចឹងត្រូវបាក្រុមចោរនោះវាដេញអញ្ចឹងមនុស្សរត់ទៅបាត់ហើយនៅម៉ូតូហ្នឹងអាចោរនោះយកម៉ូតូគាត់ទៅបាត់ជិះទៅបាត់រីឯគាត់ឯនេះតាមមានគ្នា2នាក់ដែរប៉ុន្តែមិនទៅស៊ូអីកាត់បើរបួសផងឈឺផងបែកមុខបែកមាត់ផងឥឡូវមានអីក្រោយវានឹងបន្តិចទៅសមត្ថកិច្ចបានទៅដល់រួយក៏គេនាំពួកគាត់ទាំងពីរនាក់ហ្នឹងទៅសួរនាំនៅកន្លែងនោះហើយឲ្យដាក់ពាក្យប្តឹងនៅប៉ុស្តិ៍ចោមចៅទី2ដើម្បីកំណត់មុខសញ្ញាស្វែងរក
นึ่งเลือดเนื้อระบุระลอดอ๋อฮะได้เชิงหมกหมอดนึงหลังพัสอาบเวงเด้อเย้ดาโรกิจุยตอนแต่ดาเป็นนี่มีพัสอาบเตอร์บานตอนแน่เนี่ยนั่งอ่ะเพลือเพลือนั่งโดยจีนโยยได้เพลือนั่งกาปีขายมุนนั่งก็ถลอกมีนกะระในเชิงไหนน่ะจีหยุบเชิงนะมีนเกมกีมกีไอ้นั่งจังสถานอภิเษกกิจการละเตสะนะสมบอบอุ่นการทุ่มดำน้ำสกอลกะละเตสะนั่นคือเปลวเลี้ยนังตีกันไหลเปลน่าจีเปลได้ยุบยูต่อให้กันไหลน่าจีกันไหลได้สังข์ได้จรรย์มนุโรนึนึงจรรย์การทุ่มดำน้ำนั่งจังไกโลยังฉลองการเตอร์เวียนบินกรมจุนบ่มนองมันล้อเวียสเตจามากไลน์ได้มีกะละเตสะอํานอยพอลอนั่งจังเวียนน้อมเอากาดនៅគ្រោះចង្រៃដល់យើងនឹងឯងអញ្ចឹងបើថាត្រូវមិនត្រូវទេឥឡូវគេមានមិនគេមានផ្ទះសំណាក់អគេមានសេវាដឹកជញ្ជូនដូចជាតាក់ស៊ីម៉ែត្រឬក៏ផាសអាប់អីហ្នឹងអាហ្នឹងយើងមើលតាមហ្នឹងទៅអាចធ្វើដំណើរទៅបានក៏បានបើកុំបថុយបឋានការជីកទៅឆ្លងកាត់តំបន់ដែលជាចំណុចមិនអាចទុកចិត្តបានណាប៉ុន្តែយ៉ាងណាក៏សមត្ថកិច្ចនៅតែពង្រឹងនឹងតាមបង្ក្រាបដែរបើតែជួនណាទៅវាមួយខណៈណាមួយខណៈក្នុងទីកន្លែងហ្នឹងគឺវាជាពេលដែលលំណោយផលដល់ពពួកហ្នឹងវាធ្វើសកម្មភាពបានតែយើងនេះគឺជួបសុយហ្នឹងឯង